ម្នាក់នេះឃ្លានយ៉ាងខ្លាំងបន្ទាប់ពីធ្វើកិច្ចការរបស់ខ្លួនប៉ុន្តែរូបគេលេងយ៉ាងសប្បាយដោយមិនគិតពីការញ៉ាំអូខេចាំប្រែទៅណាបកអាយបកជូណាអូខេគួរណាទៅណាអបតាមរអបយ៉ាងមួយបើអកូនច្រើនណាចាឥឡូវកូនកូនបានមកពេញកិច្ចការបានល្អឥឡូវយើងតមកចេញលេងហើយតាយើងទៅនិយាយចាវីដេអូនេះបង្ហាញពីការប្រើពេលវេលាក្នុងការលេងនិងពេលវេលាញ៉ាំឲ្យបានរួចរាល់មុនម៉ោងចូលរៀនអូខេចាំប្រែទៅណាបកអាយបកជូណាអូខេគួរណាទៅណាអបតាមរអបយ៉ាងមួយបើអកូនច្រើនណាថ្ងៃនេះកូនធ្វើបានល្អនិងមានរបៀបរៀបរយមែនចា៎